ចំពោះអ្នកបើកបរទាំងអស់សូមមេត្តាគោរពច្បាប់ចរាចរណ៍បាទពរឲ្យការយល់យោគអន្តរជាតិស្រ័យដើម្បីសេចក្តីសុខទាំងអស់គ្នា